នុញ្ញាតគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីអបអរសាទរស្ងាត់ស្ងាត់លោមលក្ខណាភ្ជាប់ពាក្យបាត់ក្រោយស្វាមីស្លាប់បាន1ឆ្នាំដោយដែលប្រិយមិត្តបានដឹងហើយថាតារាស្រីលោមលក្ខណាត្រូវបានបាត់បង់ស្វាមីជាទីស្រឡាញ់កាលពីឆ្នាំមុនដោយសារតែជួបគ្រោះថ្នាក់ចរាចរណ៍ដែលធ្វើឲ្យមហាជនជាច្រើនក៏ដូចជាហ្វេនជាច្រើនពិតជាសង្វេគនៅក្នុងចិត្តយ៉ាងខ្លាំងខណៈដែលនាងត្រូវបានដើរតួជាម្ដាយផងនិងឪពុកផងមើលថែកូនតែម្នាក់ឯងយ៉ាងណាមិញក៏ឡងទៅរយៈពេល1ឆ្នាំហើយក៏ស្រាប់តែលេចធ្លាយនៅរូបភាពប៉ុន្មានសន្លឹងលេចឡើងលើបណ្ដាញសង្គមធ្វើឲ្យមហាជនជាច្រើនមានការភ្ញាក់ផ្អើលតែម្ដងដោយក្នុងនោះគឺជារូបភាពកំរងក្នុងថ្ងៃភ្ជាប់ពាក្យរបស់នាងដែលបានធ្វើឡើងនៅថ្ងៃទី30ខែធ្នូឆ្នាំ2020កន្លងទៅនេះជាមួយនឹងអនាគតស្វាមីថ្មីទន្ទឹមគ្នានេះផងដែរក្រោយពីបានឃើញបែបនេះហ្វេនជាច្រើនបាននាំគ្នាអបអរសាទរដល់នាងគ្រប់គ្នាដែលមានអ្នកជំនួសបេះដូងថ្មីក៏ដូចជាមើលថែនាងនិងកូនផងដែរចាស្ងាត់ស្ងាត់អ្នកនាងឡោមលក្ខិណាបានភ្ជាប់ពាក្យជាមួយនឹងអនាគតស្វាមីថ្មីហើយដែលបងប្អូនជាច្រើនបានដឹងហើយថាស្វាមីរបស់អ្នកនាងឡោមលក្ខិណាបានស្លាប់កាលពីឆ្នាំមុនដោយសារតែគ្រោះថ្នាក់ចរាចរណ៍ដែលធ្វើឲ្យនាងដើរតួជាម្ដាយផងឪពុកផងមើលថែគ្រួសារទាំងមូលប៉ុន្តែពេលនេះមានមេគ្រួសារថ្មីហើយដែលគ្រប់គ្រងនិងមើលថែនាងនិងកូនផងដែរចា៎ហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា